ស្វាគមន៍ប្រិមត្តរទេសអ្នកជនជាថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លាយផ្លែងនៅជាមួយពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Safe Home Technology ទស្សនិកជនជាមួយនឹងវីដេអូទី1របស់យើងគឺយើងលើកយកប្រព័ន្ធទៅនឹងផ្ទុះបំពង់ឧស្ម័នបានបង្កឲ្យមានអគីភ័យមួយកើតឡើងនៅឯប្រទេសចិនអគីភ័យដ៏ធំមួយបានផ្ទុះឡើងនៅខេត្តអានហ៊ីភាគខាងកើតប្រទេសចិនដែលកើតឡើងមកពីការធ្លាយនៅឧស្ម័នធម្មជាតិចេញពីបំពង់បង្ហូរប្រេងហើយបានរាដាដល់អគារកម្ពស់6ជាន់ក្រុមអ្នកពន្លត់អគីភ័យបានទៅដល់កន្លែងកើតហេតុហើយគ្មានមនុស្សស្លាប់និងរបួសនោះទេប្រិមត្តរទេសិកជនបង្វារមកទស្សនាជាមួយនឹងវីដេអូទី2របស់យើងគឺយើងលើកយកប្រព័ន្ធទៅនឹងបរិមម្នាក់ត្រូវបានប៉ូលីសចាប់ខ្លួនបន្ទាប់ពីបើករថយន្តបុកចោលស្ថានីយ៍ទូរទស្សន៍មួយកន្លែងនៅឯរដ្ឋតិចសាសបើយោងតាមរបាយការណ៍របស់សារព័ត៌មាន Dallas Fox for News បាននិដឹងថាបរិមម្នាក់ត្រូវបានគេចាប់ខ្លួនបន្ទាប់ពីបើកបរនឹងរេចង្កូតបុកទម្លុះចោលស្ថានីយ៍ទូរទស្សន៍មួយកន្លែងនៅរដ្ឋតិចសាសកាលពីពេលកន្លងទៅថ្មីថ្មីនេះអ្នកមើលឃើញហេតុការណ៍នេះបាននិយាយថាបន្ទាប់ពីធ្វើឲ្យមានការខូចខាតដល់អគារហើយជនបង្កបានគេចពីរថយន្តរបស់គាត់ហើយបញ្ចេញចរិតក្រអឺតក្រទមនិយាយលឡាជាសំណាងល្អពុំមានមនុស្សរងរបួសនោះឡើយប្រិមត្តរទេសនិកជនជាទីមេត្រីបន្តពីលោកអ្នកបានរីករាយទស្សនាជាមួយនឹងវីដេអូរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទទួលជ្រាបជាមួយនឹងវីដេអូទី3គឺយើងលើកយកប្រព័ន្ធទៅនឹងវិស្វករម្នាក់បានបញ្ចេញសមត្ថភាពដ៏អស្ចារ្យដោយគាត់បានទម្រាបឈើនៅលើរថភ្លើងកំពុងតែជិះល្បឿនលឿនលោកហានស៊ូនីនដែលជាវិស្វករផ្នែកវាស់ដីនិងផែនទីមួយរូបមកពីវិទ្យាស្ថានរចនាក្រុងសិនជូប្រទេសចិនគាត់បានសាងសង់ប្រព័ន្ធតុល្យភាពមួយដោយធ្វើវាឲ្យមានលំនឹងនៅលើរថភ្លើងល្បឿនលឿនដែលកំពុងរត់នៅលើខ្សែរថភ្លើងជាមធ្យមរថភ្លើងរត់នៅល្បឿនអតិបរមាប្រមាណ350គីឡូម៉ែត្រក្នុង1ម៉ោងប្រព័ន្ធនៃការទម្រាបឈើក៏បន្តគ្នាត្រូវបានរក្សាលំនឹងនៅរយៈពេល10នាទីនៅពេលដែលរថភ្លើងរត់ឆ្លងកាត់ស្ពាននៃទន្លេណានជីងយ៉ាង